ប្រកបមកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី2បាទឃើញថាវគ្គនេះនៅតែបន្តប្រធានបទរបស់យើងគឺទិសឆុងនិងទិសហេងសម្រាប់ខែវិច្ឆិកាគឺខែ11នេះផ្ទាល់បាទអរគុណអ្នកគ្រូសុំជួយមានភាសាបន្តបាទអញ្ចឹងយើងនិយាយតគ្នាណោះគឺខាងជើងឈៀងកើតបាទ45មកទៀតទិសខាងកើតទិសខាងកើតក្នុងខែនេះល្អបាទចាខែនេះពាក្យប៉ុនទិសកេឈ្មោះបាទចាអញ្ចឹងទិសខាងកើតនៅក្នុងខែនេះល្អជាពិសេសបាទចាអញ្ចឹងបើសម្រាប់អ្នកដែលធ្វើការមន្ត្រីរាជការតារាអីបានអ្នកគ្រូតារាចាមន្ត្រីរាជការឬមួយក៏តារាហើយបើសិនជាមានផ្ទះបែរមុខទៅកើតឆ្នាំនេះល្អជាពិសេសគេឈ្មោះអាចនឹងប្រសើរជាងមុនល្អជាងមុនចាលទ្ធផលការងាររបស់យើងនឹងគេឃើញជាងមុនបានន័យថាបានបញ្ចេញថ្មីដៃបាទធ្វើវាហាក់ធ្វើយូរហាក់កើតឃើញគេតែមិនឃើញពេលហ្នឹងក៏ឃើញផងឡើងមកបាទចាមួយទៀតសម្រាប់ទិស135បានន័យថាទិសខាងកើតឈៀងត្បូងចាខាងកើតឈៀងត្បូងឆ្នាំនៅក្នុងខែនេះពាក្យឆុងដែរណាបាទចាពួកដសារតែឆ្នាំឆុងស្រាប់ហើយបាទចាឆ្នាំឆុងស្រាប់ហើយដល់ពេលខែនេះមកឆុងមកត្រួតទៀតបានន័យថាពីត្រួតពីត្រួតបើសិនជាប៉ះពាល់អាចនឹងពាក់ព័ន្ធរឿងចោលប្លន់ចាពាក់ព័ន្ធនឹងចោលប្លន់ពាក់ព័ន្ធនឹងការបាត់របស់បាទអញ្ចឹងបើសិនជាចង់ជួសជុលនៅក្នុងសូនទិសនេះនៅក្នុងខែហ្នឹងនៅក្នុងខែនេះបាទក៏ល្អដែរឧទាហរណ៍ថាផ្ទះយើងបើសិនជាផ្ទះយើងមិនមែនចាំបែរចាំទិសខាងកើតឈៀងខាងត្បូងឯងតែយើងបែរជាផ្ទះយើងបែរទៅទិសខាងជើងឈៀងខាងលិចបាទបាទចាជើងឈៀងខាងលិចបាននេះតែកន្ទុយផ្ទះបាទបាទកន្ទុយផ្ទះយើងគឺកើតឈៀងត្បូងឯងបាទតែមុខផ្ទះយើងបានឆុងឯណាបាទតែមុខផ្ទះយើងឆុងឆុងពាក់កដាលឯងចាឆុងទិស315ថយក្រោយឯងបាទចាចឹងវាមាន0អត់ឆុងបាទអញ្ចឹងទោះបីជាខាងមុខផ្ទះមាន0អត់ឆុងក៏ដោយតែខាងក្រោយផ្ទះនៅតែឆុងដដែលតាមមកកណាត់ពាក់កណ្ដាលកាត់ទៅក្រោយចាអញ្ចឹងនៅពេលណាដែលផ្ទះយើងបែរទៅទិសខាងជើងឈៀងខាងជើងឈៀងខាងលិចបាទតែកន្ទុយផ្ទះគឺត្បូងឈៀងខាងកើតបាទនឹងផ្ទះបែរមុខទៅទិសខាងត្បូងឈៀងកើតបាទឆុងដូចគ្នាបាទអញ្ចឹងហាមជួសជុលបើសិននេះជួសជុលនឹងមានពាក់ព័ន្ធរឿងចោលប្លន់រឿងបាត់របស់ចាតែបើសិនជាឆុង4ត្រួតអានឹងធ្ងន់បាទយ៉ាងវិញមានពាក់ថ្ងៃនេះពិតជាអរគុណអ្នកគ្រូដោយសារតែអ្នកគ្រូនៅហាងខ្ញុំផ្ទាល់ខ្ញុំកម្រងនឹងកោះក្រោដើម្បីដាក់កង្ហារបឺតផ្លុំនៅក្នុងទិស135នឹងតែម្ដងស្នាបានជួបអ្នកគ្រូមានវិធីបង្ការទេគ្រូបាទពាក់ព័ន្ធនឹងទិសហ្នឹងបើសិនជាយើងចង់បង្ការយើងបើកពួកភ្លើងពណ៌ខៀវខៀវទឹកបិចចាទឹកបិចបាទនឹងក៏បានដែរបាទចាយើងបើកជារៀងរហូតឬក៏ពេលដែលមានតែពេលដែលគេមួយខែមួយខែទេណាខែហ្នឹងចាមួយខែហ្នឹងមួយខែបាទចំណែកទិសមួយទៀតគឺទិស108ទិស108ឆ្នាំនៅក្នុងខែនេះគឺទិសអំណាចបាទចាអញ្ចឹងនៅក្នុងខែនេះបើសិនជាអ្នកដែលរិះសីត្រូវមួយធាតភ្លើងយើងអាចកតុនលៀបនឹងចាំទិស108អំណាចរបស់គាត់ល្អជាពិសេសបាទចាបានតាអ្នកធ្វើការមន្ត្រីរាជការមួយទេបានដូចគ្នាទាំងអស់គ្រប់អ្នកដែលចង់បានចាដោយសារទិសទិសនឹងជាទិសទិសល្អប្រចាំខែបាទចាចំណែកទិសមួយទៀតគឺទិស225បាទបាទទិស225ហ្នឹងគឺទិសខាងត្បូងឈៀងខាងលិចបាទអញ្ចឹងបើសិនជាត្បូងឈៀងលិចនេះធម្មតាគឺឆុងឆ្នាំស្រាប់ហើយបាទអញ្ចឹងក្នុងខែនេះបើសិនជាមានការជួសជុលនៅចំទិសខាងជើងខាងត្បូងឈៀងខាងលិចនៅក្នុងខែនេះពាក់ព័ន្ធនឹងលុយ
បាទចាពាក់ព័ន្ធនឹងការបង្ខាតរឿងបិសនីបាទចារឿងលុយកាក់សម្រាប់ទិសខាងត្បូងឈៀងអសំទៅខាងត្បូងឈៀងលិចបាទ225អឺទីទីដែលឆុងប្រចាំឆ្នាំស្រាប់ហើយបាទហើយពាក់ព័ន្ធនឹងខែនេះទៀតគឺចូលមកមិនហ្វូលទេប៉ុន្តែពាក់កណ្ដាលមកបន្ថែមទៀតចាអញ្ចឹងការងារដែលអ្នកគូប្រសាងការងារដែលត្រូវចេញវានឹងស្ទះអឺពាក់ព័ន្ធនឹងកៅអូស៊ីវិញគ្រូមិនដែរវាអាចពាក់ព័ន្ធកៅអូស៊ីដូចគ្នាបើសិនជាយើងមិនតប៉ះពីទឹះឆុងវាអត់បញ្ហាទេបាទដោយអ្វីដែលខ្ញុំនិយាយកន្លងមកនេះម្ដងហើយម្ដងទៀតគឺថាទឹះឆុងឆុងទៅវាទៅបាទយើងកុំតខ្លាចបើសិនជាយើងមិនប៉ះពាល់គេបាទប៉ះតែយើងមិនបានទៅស្វានទៅដំទៅគោះបុករុកគេដងក្តាំងអីគាត់ថាគេអាក្រក់អាក្រក់ទៅគេទៅបាទបើយើងទៅផ្ទះកំភ្លៀងគេអ្នកអាក្រក់ហ្នឹងមកផ្ទះយើងវិញត្រួតបាទហ្នឹងហើយដូចគ្នាបាទបាទអរគុណអ្នកគ្រូបាទឃើញថាសម្រាប់វគ្គនេះគឺយើងបានដឹងហើយដល់ពីទិស90គឺជាទិសហេងប្រចាំខែបាទបាទហើយទិស135ក៏ជាទិសដែលមិនល្អដែរប្រចាំខែ11នេះហើយទិស108គឺជាទិសដែលល្អសម្រាប់ខែ11នេះផ្ទាល់ហើយទិស225ក៏ជាទិសដែលមិនល្អដែរអញ្ចឹងនៅវគ្គក្រោយនឹងបានបញ្ជាក់បន្ថែមពីទិសផ្សេងទៀតបែបនេះកម្មវិធីសម្ពេសម្រាប់មតិសិនបាទ